វេទិកាអ្នកស្ដាប់វិទ្យុអាស៊ីសេរីបាទខ្ញុំបាទទីនសាករិយាសូមជម្រាបសួរលោកនាងចិត្តថ្មីម្ដងទៀតនៅទីវេទិកាអ្នកស្ដាប់អាស៊ីសេរីនៅពេលនេះយើងមានវាគ្មិន2រូបគឺមេធាវីកញ្ញាសេនធរីហើយសេនធរីក៏ជាអតីតនាយកាម្ចាស់មណ្ឌលអភិវឌ្ឍសង្គមដែរបាទសូមជម្រាបសួរកញ្ញាសេនធរីបាទជម្រាបសួរលោកជម្រាបសួរលោកបណ្ឌិតសេរីហើយបងប្អូនទាំងអស់គ្នាបាទអរគុណបាទចូលរួមបាទវាគ្មិនយើងមករូបទៀតដោយលោករៀបបានឃើញហើយគឺលោកបណ្ឌិតសេនធរីដែលតែចូលរួមនៅការពិសារបស់យើងដែរបាទសូមជម្រាបសួរលោកបណ្ឌិតបាទហើយជម្រាបសួរបាទជម្រាបសួរកញ្ញាមេធាវីសេនធរីបងបាទហើយជម្រាបសួរបងប្អូនអ្នកស្ដាប់បងបាទបាទបាទអរគុណណាស់ដែលលោកទី2បានចូលរួមគឺប្រធានបទដែលយើងនឹងជជែកគ្នានៅពេលនេះថាតើហេតុអ្វីបានជាអាមេរិកបន្តជំរុញធ្វើច្បាប់ដាក់ទណ្ឌកម្មទៅលើមន្ត្រីរដ្ឋាភិបាលហើយដែលច្បាប់ស្ដីពីប្រជាធិបតេយ្យកម្ពុជាឆ្នាំ2021ឬក៏ HR 4686ដល់ច្បាប់នេះជំរុញដោយសមាជិករដ្ឋសភាហើយច្បាប់ស្ដីគ្នាមួយទៀតហ្នឹងគឺថាសេចក្តីព្រាងច្បាប់ស្ដីពីសិទ្ធិមនុស្សនិងប្រជាធិបតេយ្យកម្ពុជាដល់ច្បាប់នេះគឺធ្វើឡើងដោយសមាជិកព្រឹទ្ធសភាអាមេរិកដ៏មានឥទ្ធិពល3រូបដែលបានរងដាក់ស្នើទៅព្រឹទ្ធសភាដើម្បីអនុម័តតែម្ដងបាទជាដំបូងនេះខ្ញុំចង់ជម្រាបសួរទៅកញ្ញាសេងការីតើកញ្ញាមើលឃើញថាច្បាប់ទាំងពីរនេះអាចទៅរួចទេអាចថាសភាអាមេរិកនឹងអនុម័តឲ្យដាក់ទៅរដ្ឋាភិបាលជាផ្លូវការដើម្បីប្រើប្រាស់ដាក់ទណ្ឌកម្មទៅលើរដ្ឋាភិបាលកម្ពុជាដែរទេបាទសំចេញអរគុណច្រើនជម្រាបសួរសាជាថ្មីសូមក្រាបថ្វាយបង្គំព្រះជារាគ្រប់ព្រះទាំងរាអូនេះជាឱកាសមាសចំពោះប្រទេសខ្មែរយើងចំពោះប្រជាពលរដ្ឋខ្មែរយើងហើយលើកនេះខ្ញុំមានសង្ឃឹមខ្ពស់ថាច្បាប់ព្រៀងនឹងคลายជាច្បាប់ជាក់ស្ដែងនឹងមានការអនុវត្តមូលហេតុអីមកពីមានរដ្ឋាភិបាលថ្មីជាលោកប្រធានាធិបតី Joe Biden ដែលគាត់លើកស្ទួយលទ្ធិប្រជាធិបតេយ្យហើយសិទ្ធិមនុស្សទី2យើងឃើញថារដ្ឋសភាផងព្រឹទ្ធសភាផងបានចេញសេចក្តីព្រាងនឹងនៅក្នុងពេលវេលាតែមួយខុសគ្នាតែប្រហែលថ្ងៃទេហើយគេចាប់អារម្មណ៍អំពីប្រទេសខ្មែរមកពីមានវត្តមានចិនខ្ញុំដឹងថាយើងអាចចែកពីរឿងវត្តមានហើយអន្តរនីតិចិននៅក្នុងឆាកអន្តរជាតិពិសេសនៅក្នុងការប្រើប្រទេសខ្មែរយើងជាជើងអុកហើយអាមេរិកចាប់អារម្មណ៍អំពីប្រទេសខ្មែរយើងមកពីប្រវត្តិសាស្ត្រខ្មែរយើងហើយគេដឹងអំពីទូនីតិរបស់ចិនបានចឹងយើងឃើញថាសេចក្តីព្រៀងនឹងបានធ្វើពីមុនប៉ុន្តែមកពីមានឧបសគ្គប៉ុន្តែលើកនេះអត់មានឧបសគ្គអីទេអត់មានឧបសគ្គអីធំចុះខ្ញុំបាននិយាយជាមួយលោក Peter Manicus ដែលគាត់បានជាអតីតមេអាស៊ីតំបន់អាស៊ីទាំងពេញអាស៊ីទាំងមូលរបស់ NDI ជាស្ថាប័នសាធារNDI National Democratic Institute ដែលរបបផ្ដាច់ការនេះបានបណ្ដឹងចេញហើយជាមែនតើជាផ្នែកមួយរបស់យើងថាជាផ្នែកមួយរបស់រដ្ឋាភិបាលចុះមិនមែនជាផ្លូវការប៉ុន្តែដូចជាផ្លូវការដែរចុះសិតតអ្នកនយោបាយល្បីដែលកាន់ជួយនីតិខ្ពស់នៅក្នុងទីប្រឹក្សាក្រុមទីប្រឹក្សារបស់ NDI ហើយរបស់ IRI របស់គណៈបកធំទាំងពីរហ្នឹងបានជឹងអត់មនុស្សដែលស្គាល់ប្រជាដែលស្គាល់ប្រទេសយើងច្បាស់មានន័យថាពួកអ្នកឡាប៊ីដែលធ្វើកិច្ចការនៅ Washington DC ដែលផ្ដោតអារម្មណ៍មកលើស្រុកខ្មែរជនបរទេសគេមនុស្សដែលខ្ញុំបានជជែកជាមួយដែលគេដឹងរឿងហ្នឹងគេអត់ឃើញឧបសគ្គណាលើកនេះដែលអាចខាំងច្បាប់ព្រៀងនឹងឲ្យខ្លាយជាច្បាប់នេះជាឱកាសមាសមែនតើធ្វើឲ្យខ្ញុំមានសេចក្តីរីករាយហើយសង្ឃឹមពិសេសពេលគេឃើញថាទីកន្លែងរបស់លទ្ធិប្រជាធិបតេយ្យនៅក្នុងការជជែកនៅក្នុងការធ្វើសកម្មភាពត្រឹមត្រូវដោយសន្តិវិធីសឹងតែសូន្យឥឡូវហ្នឹងជាស្ដែងករណីខ្ញុំជាឧទាហរណ៍មួយហើយបានអញ្ចឹងនេះជាឱកាសមាសខ្ញុំមានសង្ឃឹមថានឹងคลายជាច្បាប់ផ្លូវការនិងមានការចុះហត្ថលេខាពីប្រធានាធិបតី Joe Biden បាទ
អរគុណកញ្ញាសេនតរីដូចកញ្ញាសេនតរីបានមានប្រសាសន៍បញ្ចឹងអង្គការ NDI និង IOI ជាអង្គការពីរនេះសំខាន់ណាស់ដែលឃ្លាំមើលការបោះឆ្នោតនៅកម្ពុជាកន្លងមករបស់រដ្ឋាភិបាលរបស់លោកហ៊ុនសែនបានបណ្ដឹងចិនចេញខ្ញុំសូមរៀបរាប់ពីខ្លឹមសារច្បាប់នេះបន្តិចខ្លឹមសារច្បាប់នឹងគឺមាន3សំខាន់គឺទី1នឹងគឺបង្កអត់សម្បត្តិទី2ការរឹតបន្តឹងទឹកការឬក៏វីសារបស់មន្ត្រីរដ្ឋាភិបាលមិនឲ្យចូលទឹកដីអាមេរិកហើយបញ្ហាទី3នឹងគឺថាឲ្យប្រិតមើលឡើងវិញពីទំនាក់ទំនងការបរទេសមានន័យថាដោយកញ្ញាសេនតរីបានលើកឡើងហើយតើតើនឹងទំនាក់ទំនងចិនហ្នឹងក៏គេមានលក្ខខណ្ឌដែរបើក្នុងករណីដែលមេដឹកនាំកម្ពុជាហ្នឹងមានថាស្ដារប្រជាធិបតេយ្យឬក៏ឈប់រំលោភសិទ្ធិមនុស្សហើយរក្សាអព្យាក្រឹតមិនមានទំនោរទៅខាងចិនខ្លាំងនោះគឺគេនឹងអាចបន្ធូរបន្ថយឲ្យវិញកញ្ញាសេនតរីបានលើកឡើងថានៅពេលដែលឃើញអាមេរិកដាក់ទណ្ឌកម្មទៅលើមេដឹកនាំកម្ពុជាបែរជាឱកាសមាសទៅវិញហេតុអីបានជានៅពេលដែលដាក់ទណ្ឌកម្មបែបនេះកញ្ញាសប្បាយចិត្តហើយថាជាឱកាសមាសទៅវិញបាទជាឱកាសមាសពីព្រោះយើងដឹងហើយឱកាសមិនមែនមកប្រចាំថ្ងៃទេមិនមកប្រចាំពេលវេលាទេទី1សភាពការនៅក្នុងប្រទេសយើងរឹងតឹងមែនតែនយើងសឹងតែធ្លាក់ទៅសឹងតែសម័យ80 79 80វិញពេលថាមិនមែនដល់សម័យខ្មែរក្រហមប៉ុន្តែសម័យយួនគ្រប់គ្រងហើយសម័យខ្មែរក្រហមវាខុសគ្នាប្រមាណទេរដ្ឋកុម្មុយនីសមួយមកផ្លាស់ប្ដូររដ្ឋកុម្មុយនីសមួយជាកុម្មុយនីសហើយឥឡូវយើងមានផលពីរដ្ឋកុម្មុយនីសទាំងពីរហ្នឹងបានជាងសភាពការយើងឥឡូវមហាសែនរឹងតឹងហើយតំណាងរាស្ត្រចាស់ទុំនៅសហរដ្ឋអាមេរិកតំណាងរាស្ត្រនៅក្នុងព្រឹទ្ធសភាក្តីដែលនឹងខ្ពស់ជាងរដ្ឋសភាចុះព្រឹទ្ធសភាមាន100អ្នករដ្ឋសភានៅអាមេរិកមាន437អ្នក35អ្នកមានន័យថាហើយយើងក៏ប្រៀបធៀបជាមួយរដ្ឋសភាហើយព្រឹទ្ធសភានៅស្រុកខ្មែរយើងដែលអត់ដំណើរការគ្រាន់តែរូបភាពនេះជារដ្ឋសភាជាក់ស្ដែងនេះជាព្រឹទ្ធសភាជាក់ស្ដែងហើយមានអ្នកចាស់ទុំដែលគេតាមដានសភាការស្រុកខ្មែរដោយលោកតំណាងរាស្ត្រ3អូមែនត្រឹម3អ្នក5 6អ្នកនេះរួមជាមួយ classmate របស់ខ្ញុំ Lori Trahan ជា classmate របស់ខ្ញុំបានចឹងនេះជាដំណើរជាឱកាសមាសនៅក្នុងន័យថាមានពេលកន្លងយូរកន្លងមកហើយដែលគេបានគម្រាមលោកមុនមិនមែនគេអត់ចាប់អារម្មណ៍អ្វីដែលគេព្រៀងនឹងមកអត់មានបរាជ័យទេគាត់គេគម្រាមហើយវាអាចផុតអាណត្តិរបស់ទូនីតិអ្នកខ្លះនៅនោះបានជឹងគេសាឡើងវិញហើយឥឡូវនឹងបង្រឹងពលឿនមានន័យថាទៅហើយអត់មានស្អីអ៊ុបយ៉ាងធ្វើជាឧបសគ្គឯងអ្វីដែលយើងត្រូវការរងចាំជានីតិវិធីជាក់ស្ដែងចុះនីតិវិធីជាក់ស្ដែងចុះយើងដឹងហើយនៅក្នុងបានចឹងយើងអាចប្រៀបធៀបដូចនៅប្រទេសយើងឯងស្អីដែលលោកហ៊ុនសែនចង់បានជាច្បាប់តាមចិត្តគាត់អាចធ្វើនៅក្នុងវិសកងនៅនោះគេត្រូវការធ្វើតាមនីតិវិធី due process បានចឹងក្រៅពីនីតិពេលវេលាដែលត្រូវឲ្យគេតម្រូវឲ្យគេធ្វើការតាមនីតិវិធីនឹងអត់មានអ្នកណាគេឃើញឧបសគ្គអីក្រៅពីនឹងឯងចុះរដ្ឋសភាយើងអត់អាចឃើញថាមានឧបសគ្គអីព្រឹទ្ធសភាអត់អាចឃើញរដ្ឋឧបសគ្គអីនៅ State Department ក្រសួងការបរទេសដែលជាក្រោមការគ្រប់គ្រងផ្ទាល់របស់ប្រធានាធិបតី Joe Biden អត់មានឧបសគ្គអីបានចឹងអត់អានេះជាឱកាសមាសហើយថ្មីនេះខ្ញុំសូមលើកឡើងនៅកាសែត New York Times ជាកាសែតល្បីជាងគេបង្អស់គេបានសរសេរអត្ថបទមួយឡើងធំហើយគេយករូបភាពខ្ញុំនៅក្នុងការអំពីពលនីអំពីសភាពការបញ្ហាសិទ្ធិមនុស្សប្រព័ន្ធតឡាការបច្ចប្រវត្តិសាស្ត្រយើងហើយទុំចេញថ្មីនឹងមានន័យថាអ្វីដែលកំពុងកើតឡើងវាកំពុងផ្ទុះតែមួយភាសាអង់គ្លេសថា it's a perfect storm អូកាសល្អអត់ខ្ចោះអូកាសមាសនៅក្នុងន័យនេះដែលខ្ញុំចង់ផ្ដល់អារម្មណ៍បាទអរគុណច្រើនកញ្ញាសេនតរីកញ្ញាសេនតរីហាក់បើដូចជាមានសន្តិភាពនិយមថាច្បាប់នឹងដើរទៅមុខហើយនឹងអនុម័តហើយនឹងដាក់ទៅប្រធានបដីដើម្បីចុះលេខាប្រើប្រាស់ជាផ្លូវការកញ្ញាបានរំលឹកពីមុននឹងបន្តិចថាកាលពីអាណត្តិប្រធានបដីចាស់នឹងគឺថា
គេធ្វើតាមពិតច្បាប់នេះគឺបានព្រៀងធ្វើតាមឆ្នាំ2018ហើយ2019ហ្នឹងក៏កាន់ទៅមានថាមិនអនុម័តជាផ្លូវការទេប៉ុន្តែឥឡូវនេះកញ្ញាមានសន្តិធិនិយមថានឹងអាចទៅរួចចំពោះលោកបណ្ឌិតសេនស៊ូរីវិញបើសិនជាច្បាប់នេះអាចទៅរួចហើយដាក់ឲ្យអនុវត្តជាផ្លូវការមែនតើអាចបំបែកយុទ្ធសាស្ត្រគ្រប់គ្រងបែបផ្ដាច់ការរបស់លោកហ៊ុនសែនបានដោយរបៀបណាខ្លះទៅបាទហើយរបៀបសួរម្ដងទៀតអរគុណនៅសំដួរដល់ល្អសម្រាប់ខ្ញុំសង្កេតឃើញថាក្នុងករណីច្បាប់នេះត្រូវបានអនុម័តដោយសភាអាមេរិកហើយប្រសិទ្ធិអាមេរិកហើយទម្លាក់មកដល់រដ្ឋាភិបាលដើម្បីឲ្យប្រធានាធិបតីជូបៃដិនចុះហត្ថលេខាដើម្បីអនុវត្តជាផ្លូវការនោះគឺប្រាប់ខ្ញុំជំរឿឃើញថាច្បាប់មួយនេះនឹងអាចក្លាយទៅជាឧបករណ៍មួយនៅក្នុងការបំបែកក្បួនគ្រប់គ្រងតាមបែបមេតន្ត្រីនិយមរបស់សម្ដេចដាជូហើយបានខ្ញុំហ៊ានអះអាងរបៀបនេះខ្ញុំមានជាលេខកចំនួន6ដែលយើងឃើញថាបើសិនជាច្បាប់នេះចេញវានឹងធ្វើឲ្យចុះខ្សោយនៅប្រព័ន្ធគ្រប់គ្រងឬក៏ចុះខ្សោយនៅមេធាននៃប្រព័ន្ធគ្រប់គ្រងរបស់សម្ដេចតេជោទី1យើងមើលឃើញថាវានឹងខ្លាយទៅជាឧបករណ៍មួយនៅក្នុងការវាយលុកប្រព័ន្ធទុករលួយរបស់បាក់ពួកនិយមរបស់រដ្ឋាភិបាលបច្ចុប្បន្នឲ្យជាប់គាំងដែលបពួរបស់គាត់នឹងដូចយើងឃើញហើយថារដ្ឋាភិបាលបច្ចុប្បន្ននេះគាត់គ្រប់គ្រងតាមបែបបពួរនិយមមានន័យថាអ្នកដែលនៅក្នុងក្រុមគាត់ជាអ្នកដែលទទួលបានទាំងផលប្រយោជន៍នយោបាយទាំងផលប្រយោជន៍សេដ្ឋកិច្ចអញ្ចឹងបើសិនជាច្បាប់នេះចេញមកវាធ្វើឲ្យផលប្រយោជន៍សេដ្ឋកិច្ចរបស់មន្ត្រីពួករលួយបពួរនិយមនៅក្នុងជួររដ្ឋាភិបាលនឹងជាប់គាំងវាមានន័យថាពួកគាត់ទោះបីពួករលួយបានលុយក៏ដោយប៉ុន្តែដំណើរការនៃការចាយវាយសាច់ប្រាក់របស់គាត់ហ្នឹងនឹងមានបញ្ហាហើយមិនត្រឹមត្រឹមតែបុគ្គលនយោបាយជាន់ខ្ពស់ដែលជាបាក់ពួករបស់ពួកគាត់ទេកូនចៅរបស់ពួកគាត់ដែលប្រើប្រាស់សាច់ប្រាក់ហ្នឹងក៏មិនអាចប្រើប្រាស់សាច់ប្រាក់នឹងបានដែរដោយសារតែយើងឃើញថាសហរដ្ឋអាមេរិកគឺជាអ្នកដែលគ្រប់គ្រងប្រព័ន្ធហិរញ្ញវត្ថុទូទាំងពិភពលោកហើយចរាចរសាច់ប្រាក់ជាសាច់ប្រាក់ដុល្លារនេះនឹងឆ្លងកាត់ប្រព័ន្ធធនាគារកណ្ដាលរបស់អាមេរិកដូច្នេះហើយវាអាចនឹងកើតឡើងដោយករណីចវាយក្រុងហុងកុងដែលសំបីតែប្រាក់ខែរបស់ខ្លួនក៏មិនអាចបើកតាមធនាគារបានសំបីតែចង់បង់លុយឲ្យកូនរៀននៅចក្រភពអង់គ្លេសឬក៏នៅសហរដ្ឋអាមេរិកនឹងក៏អាចបង់លុយតាមធនាគារបានដែរដូច្នេះច្បាប់មួយនេះនឹងคลายទៅជាឧបករណ៍ធ្វើឲ្យคลายទៅជាការបង្កកទៅលើការចំណាយចំណូលរបស់ក្រមបពុះរបស់រដ្ឋាភិបាលបច្ចុប្បន្នអាហ្នឹងដែលធ្វើឲ្យសះពាល់ដល់មេធាងទី1មេធាងនៃការគ្រប់គ្រងតាមបែបមេកន្ទ្រានទី2ហ្នឹងគឺវានឹងคลายទៅជាឧបករណ៍មួយនៅក្នុងការលើកទឹកចិត្តទៅដល់ពលរដ្ឋដែលកំពុងតែរស់នៅប្រទេសកម្ពុជាប្រឈមទៅនឹងអំពើអយុត្តិធម៌ប្រឈមទៅនឹងការរំលោភបំពានដីធ្លីប្រឈមទៅនឹងអារម្មណ៍ដែលអង្គុយមើលឃើញមនុស្សដែលកំពុងតែកាប់បំផ្លាញធនធានធម្មជាតិដោយភាពតឹងចិត្តដូច្នេះអានេះច្បាប់នេះនឹងក្លាយជាឧបករណ៍មួយនៅក្នុងការលើកទឹកចិត្តពលរដ្ឋឡើងវិញឲ្យមានសង្ឃឹមនៅក្នុងការរស់នៅបន្តទី3យើងឃើញថាមិនអាចធ្វើឲ្យប៉ះពាល់ទៅដល់ក្រមអ្នកនយោបាយដែលធ្លាប់គ្រប់គ្រងគណៈបកប្រជាជនដែលជាគណៈបកកណ្ដាលអំណាចព្រោះនៅពេលដែលការបង្កទ្រព្យសម្បត្តិជាលក្ខណៈបុគ្គលបែបនេះនឹងធ្វើឲ្យប៉ះពាល់ដល់ប្រយោជន៍បុគ្គលហើយយើងឃើញថាជនពុករលួយជាទូទៅបារម្ភរឿងទ្រព្យសម្បត្តិផ្ទាល់ខ្លួននឹងជាទ្រព្យសម្បត្តិជាតិបារម្ភពីផលប្រយោជន៍ខ្លួនឯងនឹងជាផលប្រយោជន៍ជាតិដូច្នេះនៅពេលដែលច្បាប់នេះចេញមកវាធ្វើឲ្យប៉ះពាល់ទៅដល់ផលប្រយោជន៍បុគ្គលច្រើនជាងផលប្រយោជន៍របស់កម្ពុជាអាហ្នឹងជាការបាយទៅលើមេធាងទី3នៃការគ្រប់គ្រងតាមបែបមេកន្ទ្រានិយមនេះចំណុចទី4អ្នកជំនួញដែលមានការពាក់ព័ន្ធជាមួយនឹងគណៈបព្វជិជនឬក៏ជាអ្នកជំនួញដែលធ្វើការរកស៊ីដើម្បីគ្រប់គ្រងទៅលើគ្រប់គ្រងប្រព័ន្ធហិរញ្ញវត្ថុរបស់គណៈបព្វជិជនឬក៏អ្នកកាន់អំណាចហ្នឹងនឹងធ្វើឲ្យគាត់មានបញ្ហាទី1គាត់មិនអាចចរាចរសាច់ប្រាក់វិនិយោគរបស់គាត់នៅក្រៅប្រទេសឬក៏ចរាចរសាច់ប្រាក់ពីក្រៅប្រទេសមកក្នុងប្រទេសវិញមកនៅក្នុងប្រទេសកម្ពុជាដូច្នេះ
ប្រព័ន្ធគ្រប់គ្រងសេដ្ឋកិច្ចហិរញ្ញវត្ថុរបស់មេដឹកនាំតាមបែបមេកន្ទ្រីនឹងចុះខ្សោយហើយវាអាចធ្វើឲ្យមានការដួលរលំចំណុចទី5គឺមន្ត្រីដែលសំងំនៅក្នុងទទួលបានផលប្រយោជន៍នៅក្នុងស្ថាប័នរដ្ឋឧទាហរណ៍ដូចថារដ្ឋមន្ត្រីមួយចំនួននឹងមានតាំងពីប្រពន្ធមានតាំងពីកូនប្តីជារដ្ឋមន្ត្រីប្រពន្ធជាប្រធានជាប្រធានគណៈកាឡៃកូនជាអនុរដ្ឋរដ្ឋលេខាធិការរដ្ឋលេខាធិការហ្នឹងបាទនឹងមានផលប៉ះពាល់មើលសិនជាក្នុងករណីដែលរដ្ឋមន្ត្រីទាំងនោះត្រូវបានដាក់ចូលបញ្ជីនៃការដកតន្តកម្មនៅក្នុងច្បាប់មួយនេះអាហ្នឹងធ្វើឲ្យមន្ត្រីគណៈបកនយោបាយឬក៏មន្ត្រីនយោបាយដែលសំងំសុខឬក៏សំងំពុករលួយនៅក្នុងស្ថាប័នរដ្ឋហើយធ្វើឲ្យស្ថាប័នរដ្ឋចុះខ្សោយហ្នឹងនឹងមានផលប៉ះពាល់ដល់ផ្ទាល់ហើយនឹងអាចអស់សង្ឃឹមទៅលើការដឹកនាំឬក៏មានការស្ដីបន្ទោសទៅលើការដឹកនាំរបស់មេបកបច្ចុប្បន្នចំណុចចុងក្រោយជារឿងដែលសំខាន់មួយហ្នឹងគឺយន្តការឬក៏ច្បាប់ដាក់ទណ្ឌកម្មមួយនេះវាជាឧបករណ៍មួយលើកទឹកចិត្តអ្នកតស៊ូនយោបាយជាពិសេសអ្នកដែលតស៊ូនយោបាយក្នុងគណៈបកសង្គ្រោះជាតិក៏ប៉ុន្តែអ្វីដែលសំខាន់នោះគឺគណៈបកសង្គ្រោះជាតិគឺគួរតែមានការត្រៀមខ្លួនជាពិសេសការធានាទៅលើការសាមគ្គីភាពផ្ទៃក្នុងឲ្យបានរឹងមាំហើយខ្ញុំគាំទ្រអ្វីដែលកញ្ញាសេងធារីលើកឡើងថាវាជាឱកាសដែលការឡើងដំណាលគ្នាដែលគួរតែអាចនឹងមានការផ្លាស់ប្ដូរនៅកម្ពុជាហើយបើសិនជាក្នុងករណីច្បាប់នេះមានការអនុម័តពិតប្រាកដនោះគឺខ្ញុំគិតថាពេលវេលាសមស្របណាមួយនឹងអាចជំរុញឲ្យប្រព័ន្ធគ្រប់គ្រងតាមបែបមេកន្ទ្រីដែលយើងហៅថាបែបផ្ដាច់ការទំនើបទៀតនេះនឹងដួលរលំតាមរយៈប្រព័ន្ធតាមរយៈច្បាប់មួយនេះវាទៅចាក់បំបីក្បួននៅក្នុងការគ្រប់គ្រងដែលកំពុងធ្វើបច្ចុប្បន្នបាទដូច្នេះហើយសរុបមកវិញខ្ញុំមើលឃើញខ្ញុំក៏មានសុតិធិនិយមដែរក្នុងនាមជាអ្នកតាមដានសង្គមថាសង្ឃឹមថាច្បាប់មួយនេះនឹងអាចជួយធ្វើឲ្យស្ថានភាពនយោបាយនៅកម្ពុជានឹងមានការប្រែប្រួលបាទបាទលោកបណ្ឌិតសេនសេរីសូមលោកបណ្ឌិតបញ្យលចំណុចទី3បន្ថែមតិចលោកបណ្ឌិតបានមានប្រសាសន៍ថាច្បាប់មួយនេះវាប៉ះពាល់ប្រយោជន៍បុគ្គលជាងប្រយោជន៍កម្ពុជាប្រយោជន៍បុគ្គលជាងកម្ពុជាចុះប្រជាប្រដ្ឋសាមញ្ញវិញតើប៉ះពាល់ដល់ប្រទេសនៅពេលច្បាប់នេះដាក់ចេញនោះបាទច្បាប់មួយនេះបើអ្នកស្រាវជ្រាវផ្នែកខាងប្រព័ន្ធការវិវត្តសង្គមនៅសហរដ្ឋអាមេរិកក៏បានបញ្ជាក់ដែរគាត់ថាច្បាប់នេះគឺមិនប៉ះពាល់ទៅដល់ផលប្រយោជន៍របស់ពលរដ្ឋទេវាប៉ះពាល់ដោយផ្ទាល់ហើយច្បាប់នេះគឺបើយើងសង្កេតមើលគឺជាច្បាប់បន្ថែមមួយទៅលើ Menetsky Act បាទហើយបានជាច្បាប់មួយនេះបង្កើតឡើងដោយចំពោះឬក៏ដោយផ្ទាល់សម្រាប់កម្ពុជាការសហរដ្ឋអាមេរិកបានដឹងច្បាស់ណាស់ថារបៀបរបបគ្រប់គ្រងរបស់កម្ពុជាបច្ចុប្បន្ននេះគឺជារបបគ្រប់គ្រងតាមបែបបកពួកតាមបែបបុគ្គលនិយមដូច្នេះមានតែការដាក់ទណ្ឌកម្មទៅលើបុគ្គលទេគឺអាចបានធ្វើឲ្យរបបមួយនេះអាចមានគេហៅថាប៉ះដោយផ្ទាល់បើយើងសង្កេតមើលការដាក់ទណ្ឌកម្មតាមបែបប្រព័ន្ធគេហៅ exclusive sanction ការដាក់ទណ្ឌកម្មតាមបែបរដ្ឋដូចជាប្រព័ន្ធអនុគ្រោះពន្ធ EBA អីនៅពេលដែលគេដាក់ដក 20% វាធ្វើឲ្យប៉ះពាល់ដល់ផ្ទាល់ទៅលើពលរដ្ឋហើយធ្វើឲ្យមេដឹកនាំនឹងគាត់អត់មានខ្វល់ទេគាត់ថាហ្នឹងវាអត់ប៉ះពាល់ដល់គាត់ព្រោះមេដឹកនាំបែបនេះគឺមេដឹកនាំដែលគិតប្រយោជន៍ផ្ទាល់ខ្លួនជាងគិតប្រយោជន៍ពលរដ្ឋអញ្ចឹងទណ្ឌកម្មណាដែលប៉ះដល់ពលរដ្ឋគាត់អត់សូវខ្វល់ទេប៉ុន្តែអ្វីដែលគាត់ចាប់ផ្ដើមក្តៅគាត់ចាប់ផ្ដើមរលាកគឺទី1 Menetsky Act ដែលមន្ត្រីជាន់ខ្ពស់មួយចំនួនត្រូវបានដាក់បញ្ចូលក្នុងបញ្ជីខ្មៅរួចហើយតែឥឡូវនេះគឺមិនមែនត្រឹមតែដាក់នឹងបុគ្គលទេគឺអ្នកដែលពាក់ព័ន្ធជាហោថាបើសិនជាដាក់ទៅលើឪពុកជាមន្ត្រីម្ដាយជាមន្ត្រីជាប់នៅក្នុងបញ្ជីនឹងហើយមិនមែនប៉ះពាល់ត្រឹមតែឪពុកម្ដាយទេវាអាចប៉ះពាល់ទៅដល់ដំណើរប្រតិបត្តិការរញ្ញវត្ថុទាំងគ្រួសារតែម្ដងរហូតដល់កូនដល់ចៅអ្នកដែលពាក់ព័ន្ធទៅទៀតក៏ប៉ុន្តែច្បាប់មួយនេះនឹងមិនប៉ះពាល់ទៅដល់ពលរដ្ឋទេបាទបាទអរគុណច្រើនបាទចំពោះលោកនាងដល់ចង់សួរសំណួរមកកាន់វេក្មេរបស់យើងទាំងពីរសូមលោកនាងដាក់លេខទូរស័ព្ទនៅក្នុងខ្ទង់ comment Facebook YouTube ដែលយើងកំពុងដល់ផ្សាយផ្ទាល់នេះយើងខ្ញុំនឹងតាក់ទងទៅលោកនាងដើម្បីផ្ដល់ឱកាសឲ្យលោកនាងសួរជាសំណួរនិងបញ្ចេញជាមតិយោបល់
បាទតាកញ្ញាសេនស៊ូរីច្បាប់នេះដែលទាំងលោករដ្ឋសេនស៊ូរីក៏មានសុតិធិនិយមសេនស៊ូរីក៏មានសុតិធិនិយមចំណុចសំខាន់មួយទៀតហ្នឹងតើហេតុអ្វីបានជារដ្ឋបាលថ្មីនៅក្នុងសន្តិសុខសភានៅក្នុងរដ្ឋបាលថ្មីនេះបែរជាងាកមកមើលអំពីច្បាប់នេះឡើងវិញហើយជំរុញឲ្យសភាអនុម័តនោះបាទតើមានកត្តាអ្វីជាកត្តាសំខាន់ដែរបាទមានសំឡេងច្រើនណាស់ដែលបានជំរុញពីក្រោយរួមជាមួយមេធាវីអន្តរជាតិរបស់ខ្ញុំក្រុមអង្គការរបស់ខ្ញុំដែលមានទីស្នាក់ការនៅ Washington DC ទាំងមូលហើយមិត្តភ័ក្តិដូច Dan Twining ឧទាហរណ៍ Dan Twining ជាប្រធានរបស់ IRI ជាមិត្តភ័ក្តិរបស់ Jared Genzer ដូច Peter Manicus Peter Manicus គាត់ស្គាល់ស្រុកខ្មែរច្បាស់ណាស់មិនត្រឹមតែគាត់ស្គាល់ស្រុកខ្មែរគាត់ស្គាល់តំបន់អាស៊ីទាំងមូលពីព្រោះគាត់មេរបស់អាស៊ីសម្រាប់ NDI មានន័យថាមិនគាត់ត្រឹមតែស្គាល់ស្រុកខ្មែរគាត់ស្គាល់សភាពការនៅស្រុកភូមានៅប្រទេសចិនអាស៊ីទាំងមូលហើយយើងដឹងហើយអាស៊ីជាទ្វីបធំជាងគេបង្អស់នៅក្នុងពិភពលោកមានដល់44ប្រទេសហើយយើងដឹងថាសកម្មជនរបស់គណៈបកសង្គ្រោះជាតិខ្មែរអមេរិកាំងពួកគាត់មិនមែននៅស្ងៀមទេមានសកម្មជនច្រើនដែលតស៊ូមតិនៅក្នុងការទូរស័ព្ទទៅតំណាងរាស្ត្ររបស់ពួកគាត់ដូចខ្ញុំថាពេលយើងគិតអំពីតំណាងរាស្ត្រពេលយើងគិតអំពីព្រឹទ្ធសភាហើយរដ្ឋសភារបស់សហរដ្ឋអាមេរិកជាមហាអំណាចខ្ញុំចង់បញ្ជាក់អំពីសហរដ្ឋអាមេរិកកុំភ្លេចជាមហាអំណាចច្បាប់នេះនឹងមានឥទ្ធិពលទៅប្រទេសផ្សេងផ្សេងទៀតពីព្រោះនៅក្នុងអាមេរិកមានបញ្ហាមួយក្តោយពួកគាត់នៅតែជាមហាអំណាចសកម្មជនគណៈបកសង្គ្រោះជាតិនៅពីពេញអាមេរិកនៅរដ្ឋផ្សេងផ្សេងគាត់បានទូរស័ព្ទគាត់បានតស៊ូមតិនៅ Capitol Hill នៅព្រឹទ្ធសភានៅ Washington DC យើងឃើញសកម្មភាពរបស់គាត់ហើយយើងដឹងហើយលោកសាំរ៉ាន់ស៊ីផ្ទាល់ដែលមានប្រវត្តិជាមួយតំណាងរាស្ត្រចាស់ទុំអស់នេះតាំងពីអើយមកពួកគាត់តំណាងរាស្ត្រអស់នេះស្គាល់ទុកចិត្តយល់អំពីគោលជំហររបស់លោកសាមរ៉ាន់ស៊ីគេឃើញគាត់ជាអ្នកដឹកនាំរបស់ស្រុកខ្មែរមួយដែលកាន់ភ្ជាប់លទ្ធិប្រជាធិបតេយ្យបានអញ្ចឹងពួកខ្ញុំដែលស្រឡាញ់លទ្ធិប្រជាធិបតេយ្យអត់មាននៅស្ងៀមទេយើងឥឡូវយើងឃើញផលផ្លែអត់ទាន់ឃើញវានេះប៉ុន្តែយើងចាប់ផ្ដើមឃើញរីកហើយប៉ុន្តែយើងបានស្រោចទឹកឲ្យវាបណ្ដុះដែរពីព្រោះតំណាងរាស្ត្រត្រូវការតំណាងឲ្យរាស្ត្រគាត់ឆ្លើយតបទៅការតស៊ូមតិរបស់ប្រជាពលរដ្ឋរបស់ពួកគាត់របស់ពួកគាត់របស់ពួកយើងទីក្រៅដែលតស៊ូមតិតាមឧទាហរណ៍មេធាវីរបស់ខ្ញុំភីរ៉ូម៉ានីកសបានចឹងគេស្គាល់សភាពការស្រុកខ្មែរច្រើនណាស់ហើយយើងបានស្រោចទឹកឲ្យច្បាប់នឹងឥឡូវកំពុងចេញផ្លែផ្កាបាទកញ្ញាមានប្រសាសន៍ថាចាំមួយទៀតលោកអាមុននេះខ្ញុំចង់បញ្ជាក់ថាដូចខ្ញុំថាខ្ញុំចង់គូបញ្ជាក់អំពីមហាទូនាទីរបស់សហរដ្ឋអាមេរិកជាមហាអំណាចភាពអាម៉ាស់យើងដឹងហើយភាពអាម៉ាស់មិនត្រឹមតែប៉ះពាល់ដល់ផលប្រយោជន៍នៅក្នុងលុយកាក់របស់រដ្ឋាភិបាលនេះនាមធ្វើដំណើរចេញចូលប៉ាសពតចេញចូលវីសាចេញចូលហើយមិនត្រឹមតែនឹងទេភាពអាម៉ាស់ពិសេសចំនួនក្រោយតកូលហ៊ុនតកូលអស់នោះដែលក្នុងបញ្ជីហើយនេះជាបញ្ជីខ្មៅជាបញ្ជីខ្មៅយើងគិតមើលហើយឥឡូវនៅក្នុងសម័យប្រព័ន្ធអ៊ីនធឺណិតតែចេញជាបញ្ជីខ្មៅហើយអត់អាចលុបបានទេបានអញ្ចឹងយើងមានឥទ្ធិពលច្រើនមែនទែនកញ្ញាសេនរីបានប្រកាសជាសាធារណៈដូចជាមិនលាក់លៀមនេះថាការដែលច្បាប់នេះចេញហ្នឹងក៏មានក្រៅពីជំរុញរបស់ខាងគណៈបកប្រឆាំងក៏មេធាវីរបស់កញ្ញាផ្ទាល់ហ្នឹងក៏ជំរុញដែរកញ្ញាមិនខ្លាចទេនៅពេលដែលជំរុញឲ្យច្បាប់នេះចេញដាក់ទណ្ឌកម្មលើមេដឹកនាំបច្ចុប្បន្ននេះហើយតាខ្ញុំដឹងកញ្ញាដូចជានៅកម្ពុជាផងចាសូមសុខសុខទុកពីតែខ្ញុំនៅគៀនស្វាយឥឡូវខ្ញុំនៅគៀនស្វាយមានសហការីខ្ញុំអញ្ជើញវិញទីអ្នកស្រឡាញ់ជាតិអ្នកតស៊ូមតិសំនឹករំលឹកដល់ពួកគាត់ខ្ញុំមានគាត់ជុំវិញតាមស្មារតីតាមឌួងចិត្តខ្ញុំយើងមិនអែមពេលអែមវាហួសភាពភ័យខ្លាចហើយឥឡូវវានៅក្នុងពេលគេសម្លាប់យើងអត់អាចនៅក្នុងសម័យខ្មែរក្រហមមានមនុស្សម្នាក់
មានគ្រាន់តែបន្ថៅហើយយើងមកភូមិអត់មានអ្នកណាគេឆ្លើយតបយើងគិតមើលបានជាងខ្ញុំធ្លាប់រស់នៅក្នុងសម័យខ្មែរក្រហមហើយដោយបងប្អូនច្រើនដែរប្រសិនបើយើងនៅស្ងៀមកុំគិតថាយើងនៅស្ងៀមយើងរួចអញអត់ទេអមចំពោះខ្ញុំខ្ញុំអត់មានទ្រព្យសម្បត្តិអីដែលគេអាចរឹបអូសខ្ញុំអត់មានកូនខ្ញុំអត់មានគ្រួសារអត់មានប្តីដែលគេអាចធ្វើបាបប្រសិនបើគេធ្វើបាបលើខ្ញុំជីវិតខ្ញុំនៅក្នុងកណ្ដាប់ដៃព្រះជាម្ចាស់មិនមែននៅក្នុងកណ្ដាប់ដៃលោកហ៊ុនសែននេះខ្ញុំអត់គិតអំពីភាពភ័យខ្លាចខ្ញុំគិតអំពីអ្វីទៅដែលជាទួនាទីរបស់ខ្ញុំហើយយើងមួយមួយយើងមានទួនាទីផ្សេងផ្សេងគ្នាចំពោះខ្ញុំខ្ញុំបានរៀបសកចំខ្លួននៅក្នុងការងាយស្រួលតស៊ូមតិបែបនេះដោយខ្ញុំថាមកពីខ្ញុំមានគ្រូសាដែលខ្ញុំត្រូវការគិតអំពីកូនប្រសិនបើខ្ញុំមានកូនចាក់ស្ដែងខ្ញុំត្រូវការគិតឡើងវិញអំពីនៅឬមិននៅនៅក្នុងប្រទេសខ្ញុំអត់មានប្តីដែលគេអាចគំរាមបានអញ្ចឹងចំពោះខ្ញុំវាងាយស្រួលពីព្រោះខ្ញុំមកជីវិតខ្ញុំជាមនុស្សវ័យចាស់ខ្ញុំបានតស៊ូមតិផ្នែកលទ្ធិប្រជាធិបតេយ្យផ្នែកសិទ្ធិមនុស្សខ្ញុំស្គាល់ស្រុកខ្មែរវិញតាំងពី95បានចូលរួមតាំងពី95នៅក្នុងការធ្វើកិច្ចការសិទ្ធិមនុស្សខ្ញុំបានឃើញលោកសាំរ៉ាន់ស៊ីបង្កើតគណៈបកកណ្ដុង KN and Khmer Nation Party គណៈបកអន្តជាតិខ្មែរនៅឆ្នាំ98ឃើញផ្ទាល់ចូលរួមកណ្ដុងអត់មានអ្នកណាគេទាន់ចេះអង់គ្លេសច្រើនទេនៅក្នុងប្រទេសយើង98ខ្ញុំបានជួយand to say press release ជាភាសាអង់គ្លេសជួយយើងដឹងយើងត្រូវការតស៊ូមតិផ្នែកអន្តរជាតិហើយភាសាអង់គ្លេសជាភាសាអន្តរជាតិចំពោះខ្ញុំជីវិតខ្ញុំនៅក្នុងកណ្ដាប់ដៃព្រះជាម្ចាស់លោកហ៊ុនសែនគម្រាមខ្ញុំមកក្តោយហើយគេដឹងហើយគេលោមខ្ញុំអញពួកចិនឥឡូវក៏ចាប់ផ្ដើមលោមខ្ញុំដែរយួនគេគម្រាមតែម្ដងគេរធ្វើខាំងខ្ញុំតាម social media ខ្ញុំអត់គិតអំពីខ្លាចមិនខ្លាចពេលគេទៅសើថាអូក្លាហានអានឹងអត់សូវមានន័យចំពោះខ្ញុំឯអ្វីដែលខ្ញុំត្រូវការគិតពេលគេធ្វើបាបយើងបែបនេះហើយពេលយើងឃើញមិនត្រឹមតែប៉ះពាល់ដល់ផលប្រយោជន៍របស់ខ្ញុំផ្ទាល់ប៉ុន្តែកិត្តិយសរបស់ម្ដាយខ្ញុំរបស់ឪពុកខ្ញុំដែលបានបាត់បង់ជីវិតយើងគិតថាយើងត្រូវការឆ្លើយតបប្រវត្តិសាស្ត្រជំរុញឲ្យខ្ញុំឆ្លើយតបសភាពការបច្ចុប្បន្នជំរុញឲ្យខ្ញុំឆ្លើយតបហើយខ្ញុំក៏ឆ្លើយតបមិនមែនដោយប្រទុយប្រឋាននៅក្នុងការបិទភ្នែកដែរខ្ញុំមានមីធីវីអស្ចារ្យជាគិនសឺខ្ញុំមានមិត្តភ័ក្តិបណ្ដាញនៅតែអាចគ្រោះថ្នាក់ប៉ុន្តែដូចខ្ញុំថាគ្រោះថ្នាក់នៅក្នុងន័យថាចំពោះខ្ញុំដែលមានចំណឿនក្នុងព្រះជាម្ចាស់គ្រោះថ្នាក់អ្វីដែលគ្រោះថ្នាក់នឹងคล้ายជាភាពល្អវិញពីព្រោះយុទ្ធធរឈរជាមួយយើងយុទ្ធធរឈរជាមួយយើងយុទ្ធធរធម្មតាដើរទន្ទឹមជាមួយច្បាប់ធម្មតាខុសគ្នាច្បាប់ហើយយុទ្ធធរផ្សេងគ្នាប៉ុន្តែធម្មតាដើរទន្ទឹមគ្នានៅប្រទេសជឿនលឿននៅស្រុកខ្មែរយើងច្បាប់ប្រឆាំងជាមួយយុទ្ធធរយើងឈរផ្នែកយុទ្ធធររបបផ្ដាច់ការនេះប្រើច្បាប់បានជាងវាខ្លះយើងភាន់ច្រឡំយុទ្ធធរហើយច្បាប់ធម្មតារួមដៃគ្នាការពារប្រជាពលរដ្ឋប៉ុន្តែនៅក្នុងសភាពការប្រទេសខ្មែរច្បាប់កំពុងប្រឆាំងជាមួយយុទ្ធធរយើងឈរជាមួយយុទ្ធធរហើយច្បាប់អាមេរិកឈរជាមួយយុទ្ធធរឈរជាមួយប្រជាពលរដ្ឋថាប៉ះពាល់ដល់ប្រជាពលរដ្ឋខ្មែរមែនទែនប៉ះពាល់ច្រើនដល់ប្រជាពលរដ្ឋខ្មែរនៅក្នុងការលើកស្ទួយប្រជាពលរដ្ឋខ្មែរពេលយើងយកពាក្យ democracy democracy មានន័យថាដឹកនាំដោយប្រជាពលរដ្ឋDemos ជាភាសាអង់គ្លេសមានន័យថាប្រជាពលរដ្ឋ Crecy ជា rule of the people បានជឿនេះជាច្បាប់នៅក្នុងឈ្មោះនឹងជើងឈ្មោះ title ឈ្មោះនឹងជា Democracy Act ហើយ Human Rights ក៏ចឹងដែរ Human Rights ជាសិទ្ធិរបស់មនុស្សហើយបណ្ដៃមកឥឡូវយើងកំពុងគេធ្វើបាបមានន័យថាច្បាប់នេះប៉ះពាល់ដល់ផលប្រយោជន៍យើងទាំងមូលនៅក្នុងការលើកស្ទួយមិនមែនមកធ្វើបាបយើងទេហើយដូចលោកបណ្ឌិតសារីហើយខ្ញុំមានតកោដូចគ្នាប៉ុន្តែហើយមានមុខស្ដៀងគ្នាដែរប៉ុន្តែអត់មានសាច់ញាតិដូចគ្នាកំពុងច្រឡំអរគុណកញ្ញាផ្សេងណាដល់ចូលរួមនេះឈរជាមួយប្រជាពលរដ្ឋហើយស្រួចមែនតើដោយមជ្ឈលចឹងប្រោតទៅលើបុគ្គលម្នាក់ម្នាក់ចុះយើងដឹងហើយ
សហរដ្ឋអាមេរិកជាមហាអំណាចហើយអ្នកកំពុងតស៊ូមតិពីក្រោយនឹងគេយល់អំពីសភាពការនៅស្រុកខ្មែរគេបានឃើញថាប្រសិនបើធ្វើដាក់ទណ្ឌកម្មជាទូទៅអត់មានប៉ះពាល់ដល់ផលប្រយោជន៍របបនេះពួកគាត់អត់លោតទេឥឡូវគាត់នឹងលោតហើយនឹងមានការបាក់បែកផ្ទៃក្នុងពីព្រោះមានផលប្រយោជន៍ច្រើនមានដល់ម្នាក់ពីរនាក់ជារដ្ឋមន្ត្រីនៅក្នុងបញ្ជីនឹងដែលស្កាន់សិនជាតិអាមេរិកដែរយើងគិតមើលហើយទាំងអសង្ឃសង្ឃតទាំងអស់ខ្ញុំគិតថាមានការតំណាក់តំណងជ្រៅនៅសហរដ្ឋអាមេរិកដោយមានពួកម៉ាដែលគេចង់ទៅលេងដោយមានទ្រព្យសម្បត្តិដែលនៅនោះដោយមានក្រុមគ្រួសារក្នុងចំណុចមួយមានន័យថាមាននឹងហើយភាពអាម៉ាស់ដូចខ្ញុំបានថាភាពអាម៉ាស់មិនត្រឹមតែនៅសហរដ្ឋអាមេរិកទេប៉ុន្តែទៅប្រទេសណាក៏ឈ្មោះនឹងក្នុងបញ្ជីខ្មៅនឹងគេនឹងអញើតក្នុងការតំណាក់តំណងគេមានន័យថាប្រទេសដែលពួកគាត់ចង់ទៅលេងដូចប្រទេសបារាំងប្រទេសអាល្លឺម៉ង់ប្រទេសអង់កាណាដាមានឥទ្ធិពលមែនទែនហើយលើកនេះនឹងអត់មានឧបសគ្គណាដែលពួកម៉ាក់ខ្ញុំដែលគេតស៊ូមតិនៅ Capital Hill នឹងអាចឃើញថាអាចធ្វើឲ្យបរាជ័យនឹងទៅមុខតាមនីតិវិធីបាទអរគុណច្រើនកញ្ញាសេនធរីការស្ដាប់រៀបរាប់អំពីឆន្ទៈមោះមុតនិងសេចក្តីក្លាហានការបដិបដិនេះខ្ញុំស្ដាប់ទៅព្រឺរួមមែនទែនមានន័យថាខ្ញុំមានមរណភាពនៅពេលដែលឃើញស្ត្រីខ្មែរមួយរូបហើយមានសេចក្តីក្លាហានដោយសេនធរីបានលើកឡើងថាការដកសិទ្ធិនឹងហើយយើងជាប្រជាប្រដ្ឋយើងជាម្ចាស់ប្រទេសយើងមានសិទ្ធិដើម្បីទាមទារឡើងវិញនេះជាគំរូមួយដែលអ្នកតស៊ូតែប្រកាន់នៅចំហបែបនេះចំពោះលោកដិតសេនស៊ូរីវិញខ្ញុំសួរទៅសាធារណកញ្ញាសេនស៊ូរីថាតើមូលហេតុអ្វីបានជាអាមេរិកបែរជានាំគ្នាយកចិត្តទុកដាក់ទៅលើការជំរុញឲ្យច្បាប់នេះដាក់ទៅសភាដើម្បីអនុម័តនៅពេលខាងមុខនោះទៅវិញនោះបាទសូមចេញបាទមុននឹងចាប់ផ្ដើមឆ្លើយនៅសំណួរនេះខ្ញុំក៏រំភើបចិត្តជាមួយនឹងសេចក្តីក្លាហានរបស់កញ្ញាសេនធីរីដែរហើយសូមគោរពនៅវិរៈភាពនេះសម្រាប់ខ្ញុំមានចំណុច2ដែលខ្ញុំមើលឃើញថាហេតុអីបានជាសហរដ្ឋអាមេរិកសម្រាប់ចិត្តអនុវត្តច្បាប់នេះទី1គឺយើងដឹងថាប្រទេសមហាអំណាចគេគិតរឿង2គិតរឿងទី1គឺគិតរឿងទៅលើផលប្រយោជន៍សេដ្ឋកិច្ចរបស់ប្រទេសមហាអំណាចផលប្រយោជន៍នយោបាយរបស់ប្រទេសមហាអំណាចអានឹងរឿងទី1រឿងទី2ក៏គេគិតទៅលើផលប្រយោជន៍របស់ពលរដ្ឋដែរយ៉ាងហើយគេបានមើលឃើញច្បាស់ថាពលរដ្ឋកម្ពុជាកំពុងតែស្ថិតនៅក្នុងនាវាមួយដែលអ្នកដឹកនាំបានទាញចេញពីកន្លងប្រជាធិបតេយ្យប្រះចាកអំពីសន្ធិសញ្ញាក្រុងប៉ារីសឆ្នាំ1991ហើយក៏កំពុងតែដើរចេញកាន់តែឆ្ងាយអំពីរដ្ឋធម្មនុញ្ញរបស់កម្ពុជាដែរដូច្នេះជាពេលវេលាមួយដែលសហរដ្ឋអាមេរិកពិចារណាឬក៏ជាពេលវេលាមួយដែលសហរដ្ឋដែលសំរុំសម្រាប់សហរដ្ឋអាមេរិកធ្វើទន្ទឹមពេលដែលសហរដ្ឋអាមេរិកផ្លាស់ប្ដូរគោលនយោបាយដោយសារតែមានការផ្លាស់ប្ដូរប្រធានាធិបតីយើងឃើញថាលោកជូបៃដិនមកជាមួយនឹងគោលនយោបាយច្បាស់លាស់គោលនយោបាយទី1គឺជាគោលនយោបាយស្ដារឡើងវិញនៅតួនាទីក្នុងនាមជាអ្នកគ្រប់គ្រងពិភពលោកហើយតួនាទីក្នុងនាមជាអ្នកគ្រប់គ្រងពិភពលោកនេះយើងឃើញថាទី1គឺជូបៃដិនប្រើអាវុធច្រើនណាស់ទន្ទឹមគ្នាអាវុធទី1គឺអាវុធការទូតដែលជូបៃដិនប្រើគឺការទូតបែបផ្ការីចម្រុះពណ៌ខ្ញុំសូមអនុញ្ញាតខ្ចីពាក្យរបស់សម្ដេចដេជោមកប្រើការរីចម្រុះពណ៌នៅក្នុងនយោបាយរបស់អាមេរិកនេះគឺមានន័យថាតំណាក់តំណងការទូតនៅតែប្រើអំណោយផ្សេងផ្សេងនៅតែផ្ដល់ជូនដូចឃើញយើងឃើញចាក់ស្ដាយហើយថាថ្មីថ្មីនេះក៏ទទួលបានបាក់សាំងច្រើនលានដុល្លារពីសហរដ្ឋអាមេរិកទទួលបានលុយនៅក្នុងការជួយទប់ស្កាត់ជំងឺ Covid អីអញ្ចឹងដែរក៏ប៉ុន្តែទន្ទឹមនឹងហ្នឹងការដាក់ទណ្ឌកម្មដើម្បីពង្រឹងប្រជាធិបតេយ្យហ្នឹងក៏នៅតែប្រើអញ្ចឹងហើយអានេះបានគេហៅថាជានយោបាយការរីចម្រុះពណ៌ពិតប្រាកដមិនមែនជាការរីចម្រុះពណ៌តាមបែបអារម្មណ៍ទៅពេលដែលបាក់សាំងចិនមកដល់យើងទៅទទួលអារម្មណ៍ល្អជាមួយនឹងជប៉ុនក៏ទៅទទួលជប៉ុនទៅអារម្មណ៍មិនល្អជាមួយនឹងសហរដ្ឋអាមេរិកក៏មិនទទួលបាក់សាំងសហរដ្ឋអាមេរិកទៅហើយយើងក៏ប្រកាសខ្លួនឯងថាជានយោបាយការទូតការរីចម្រុះពណ៌នេះអានេះគឺគ្រាន់តែជាការរីចម្រុះពណ៌ណាប៉ុន្តែតាមអារម្មណ៍បុគ្គលអានេះរឿងចំណុចទី1ចំណុចទី2អាមេរិកកំពុងតែស្ដារសម្ព័ន្ធភាពខ្លួនឡើងវិញ
នៅពេលដែលរដ្ឋាភិបាល5ហ្នឹងបានធ្វើឲ្យខូចនៅទំនាក់ទំនងសម្ព័ន្ធមិត្តរបស់ខ្លួនឥឡូវនេះយើងឃើញថាថ្មីថ្មីនេះអាមេរិកបានផ្ដួចផ្ដើមនៅគម្រោងមួយគេហៅ B3W ដែលជាគម្រោងធំមួយនៅក្នុងការទប់ជាមួយនឹងនយោបាយរបស់ចិនបាទលោកមេធាវីសូមកាត់ប្រសាសន៍បន្តិចយើងនឹងបន្តជជែកគ្នាប្រហែលជា2-3នាទីទៀតដោយសារលោកនាងដែលកំពុងតាមដានស្ដាប់តាមរលកធារកាសខ្លីឬ software តាមវិទ្យុនឹងមិនលឺការជែកហេតុទៀតទេប៉ុន្តែសម្រាប់លោកនាងដែលកំពុងទស្សនាតាម Facebook YouTube សូមជញ្ជិបន្ត2-3នាទីទៀតដើម្បីបញ្ចប់សាច់រឿងយើងនៅពេលនេះបាទសូមលោកនាងសេនស៊ូរីបន្តបាទបាទសូមអរគុណខ្ញុំលឿនទេការស្ដារសម្ព័ន្ធភាពឡើងវិញទី3គឺពង្រឹងទួនាទីរបស់ខ្លួននៅក្នុងអង្គការអន្តរជាតិមួយចំនួនដូចជាចូលរួមនៅក្នុងកម្មវិធីប្រយុទ្ធប្រឆាំងជាមួយនឹងការប្រែប្រួលអាកាសធាតុ climate change ពង្រឹងស្ថាប័ន NATO អីឡើងវិញជាដើមចំណុចទី4ជាគោលនយោបាយស្ដារមុខមាត់របស់អាមេរិកឡើងវិញដែរនោះគឺតាមរយៈការប្រកួតប្រជែងជាមួយចិននេះហើយដែលជាចំណុចមួយដែលវាកើតចំពេលវេលាដែលស្ថានភាពផ្ទៃក្នុងនៅកម្ពុជាកំពុងតែងាកចេញពីប្រជាធិបតេយ្យហើយសហរដ្ឋអាមេរិកក៏កំពុងតែពិចារណាទៅលើនយោបាយការពៀផលប្រយោជន៍សម្ព័ន្ធមិត្តរបស់ខ្លួននៅក្នុងតំបន់អាស៊ីអាគ្នេយ៍ហើយយើងឃើញថាបើយើងឃើញថានៅពេលដែលកម្ពុជាបង្កឲ្យឬក៏បដោយឲ្យមានវត្តមានកងទ័ពចិននៅកម្ពុជាវាមិនមែនប៉ះពាល់តែប្រទេសដែលជាសម្ព័ន្ធមិត្តរបស់សហរដ្ឋអាមេរិកទាំងថ្មីទាំងចាស់ទេយើងដឹងហើយថាសម្ព័ន្ធមិត្តសហរដ្ឋអាមេរិកចាស់គឺថៃសម្ព័ន្ធមិត្តសហរដ្ឋអាមេរិកថ្មីគឺវៀតណាមអញ្ចឹងហើយមិនត្រឹមតែកម្ពុជាកំពុងតែនាំគ្រោះឬក៏នាំហានិភ័យទៅដល់ប្រទេសសម្ព័ន្ធមិត្តនៅជុំវិញទេវាធ្វើឲ្យខូចគោលនយោបាយភូមិសាស្ត្រជាពិសេសនៅក្នុងចំនួនសមុទ្រចិនទៅទៀតដូច្នេះហើយសហរដ្ឋអាមេរិកនឹងប្រើយន្តការណាមួយដើម្បីធានាថាកម្ពុជាมันអាចខ្លាយទៅជាកូនអុករបស់ចិនទេបើមិនចឹងវាគ្រោះថ្នាក់ទៅដល់ប្រទេសនៅក្នុងតំបន់ដែលជាសម្ព័ន្ធមិត្តហើយវាទៅខូចគោលនយោបាយរបស់សហរដ្ឋអាមេរិកនៅក្នុងការពង្រីកអធិបុលការដឹកនាំតាមបែបប្រជាធិបតេយ្យដូច្នេះសរុបមកវិញខ្ញុំឃើញថាគឺជាពេលវេលាមួយដែលជាមូលហេតុចម្បងនៅក្នុងការដែលធ្វើជំរុញឲ្យសហរដ្ឋអាមេរិកនឹងរុញច្បាប់នេះឲ្យចេញដើម្បីធ្វើម៉េចទីមួយអាចជួយទាំងផលប្រយោជន៍សហរដ្ឋអាមេរិកទី2អាចធ្វើឲ្យស្ថានភាពប្រជាធិបតេយ្យនៅកម្ពុជានឹងអាចមានការប្រែប្រួលទៅរកផ្លូវវិជ្ជមានដូច្នេះច្បាប់មួយនេះនឹងคล้ายទៅជាព្រួយដែលបាញ់ចេញម្ដងបានសាក់ពីបាទអរគុណលោកលោកស្រីសេរីសុំដល់ klei នេះលោកនៅបានមានប្រសាសន៍ចំណុចសំខាន់មួយទៀតនឹងថាកម្ពុជានៅក្នុងតំបន់ហ្នឹងគឺជាអាមេរិកអញ្ចឹងគឺជាគូប្រជែងគ្នាដែរហើយយើងឃើញថាកម្ពុជានឹងធ្វើជាប្រធានអាស៊ានអញ្ចឹងជាដើមទៀតតើបញ្ហានេះច្បាប់នឹងដាក់ទៅសភាដើម្បីអនុម័តពីផ្លូវការតើអាមេរិកអាចគិតពីនឹងវិញទេអាចថាជាការលួងចិត្តទៅរដ្ឋាភិបាលវិញទេអាចថានឹងមិនអនុម័តវិញទេចំណុចហ្នឹងលោកដិតសេនស៊ូរីបាទតើសំណួរមកទៀតបាទខ្ញុំអត់ទាន់យល់ខ្ញុំចង់និយាយថាដោយលោកដែលមានប្រសាសន៍អញ្ចឹងគាត់ថាអាមេរិកនិងចិននឹងកំពុងតែយកតំបន់នឹងជាគូប្រជែងហើយពិសេសទៅលើកម្ពុជាដែលងាកទៅរកចិននេះខ្លាំងជាងជាដើមអញ្ចឹងតើអាមេរិកអាចធ្នោមវិញទេអាចធ្នោមចិត្តទៅមេនាំកម្ពុជាវិញទេអាចថាច្បាប់នឹងគេនឹងមិនអនុម័តវិញទេបញ្ហាហ្នឹងសម្រាប់ខ្ញុំមើលឃើញថាសហរដ្ឋអាមេរិកមានបទពិសោធន៍ច្រើនណាស់ជាមួយមេនាំបច្ចុប្បន្នគឺជាពិសេសហ្នឹងគឺរបៀបនៅក្នុងការដឹកនាំដែលចេះបត់បែនកលិចកលិចនៅក្នុងដែលហៅថារងលខោនប្រជាធិបតេយ្យនៅកម្ពុជាដើម្បីទទួលបានផលប្រយោជន៍អំណាចហើយនិងផលប្រយោជន៍សេដ្ឋកិច្ចហើយដូច្នេះអាមេរិកមានបទពិសោធន៍ច្រើនណាស់នៅក្នុងរឿងហ្នឹងហើយអាមេរិកនឹងមិនជឿរបៀបនៅក្នុងការធ្វើនយោបាយតាមបែបបោកបញ្ឆោតនឹងទៀតទេដូច្នេះហើយយើងឃើញថាកន្លងមកនេះសូម្បីតែរដ្ឋាភិបាលខ្លួនឯងហ្នឹងក៏ដឹងខ្លួនដែរដូច្នេះយើងឃើញថារាល់សំណើរាល់សេចក្តីប្រកាសរាល់សំណូមពរទាំងអស់គឺរដ្ឋាភិបាលឥឡូវនេះអត់មានធ្វើអីក្រៅតែទី1បដិសេធទី2ច្រានចោលទី3ដោះសារអញ្ចឹងនយោបាយពីដោះស្គាល់ថាជួបមួយថ្ងៃដោះមួយថ្ងៃពីព្រោះមួយថ្ងៃដើម្បីមួយថ្ងៃរបៀបនេះខ្ញុំគិតថាវាជាពេលវេលាមួយដែលគួរតែដល់ពេលវេលាដែលត្រូវនឹងមានការផ្លាស់ប្ដូរហើយបាទបាទអរគុណងាកទៅកញ្ញាសេងធរីទាំងលោកដិតសេងធរីក៏បានលើកឡើងថាបើសិនច្បាប់នេះបានចេញទៅនឹងប៉ះពាល់ខ្លាំងទៅលើក្រុមមេដឹកនាំនិងក្រុមគ្រូសាស្ត្រទៀតប៉ះពាល់ជាប្រព័ន្ធតែម្ដងអញ្ចឹងនៅពេលខាងមុខបើសិនជាច្បាប់នេះអនុម័តដាក់ឲ្យ
ប្រើប្រាស់ជាផ្លូវការមែនតើប្រជាប្រដ្ឋខ្មែរប្រជាប្រដ្ឋសាមញ្ញនឹងភ័យខ្លាចទេប៉ះពាល់ទេឬក៏ភ័យខ្លាចទេផ្ទុយទៅវិញអានេះដូចខ្ញុំបានលើកឡើងអាច្បាប់នេះការពៀផលប្រយោជន៍របស់ប្រជាពលរដ្ឋខ្មែរបានជាងគេផ្ដល់អារម្មណ៍ទៅលើបុគ្គល EBA ក៏ប៉ះផលអង្គការពៀផលប្រយោជន៍របស់ប្រជាពលរដ្ឋខ្មែរដែរប៉ុន្តែដោយប្រយោលនេះយើងឃើញថាគេផ្ដល់អារម្មណ៍ទៅលើតែបុគ្គលតែម្ដងនៅក្នុងអំពីអាស៊ានស្រុកខ្មែរធ្វើប្រធានរបស់អាស៊ានឆ្នាំក្រោយច្បាប់នេះខ្ញុំគិតថាអត់អាចយកធ្វើជាការផ្លាស់ប្ដូរឲ្យរបបនេះបន្ទន់ area bot ទេពីព្រោះដោយបលោកមិនដេតបានលើកឡើងហើយគេស្គាល់ស្នៀតរបបប្រកាសនេះហើយរដ្ឋាភិបាលរបស់អាមេរិកត្រូវការមិនត្រឹមតែត្រូវការស្ថាបនាលទ្ធិប្រជាធិបតេយ្យប៉ុន្តែត្រូវការស្ថាបនានាមជាខ្លួនដែលថាជាមហាអំណាចមានន័យថាគេមិនមែនឲ្យលោកហ៊ុនសែនមកទាញគេទៅឆ្វេងទៅស្ដាំនៅក្នុងដែលយកច្បាប់ធំមួយឲ្យទៅទេនៅក្នុងការផ្លាស់ប្ដូរខ្ញុំគិតថាអត់អាចទៅរួចទេបានចឹងនេះជាសេចក្តីសង្ឃឹមហើយប្រជាពលរដ្ឋខ្មែរយើងគួរអសាតោអំពីក្រន្តសេចក្តីព្រៀងនឹងជាសារមួយផ្ដោតដល់អញដល់របស់ផ្ដាច់ការនេះបាត់ហើយក្រន្តសេចក្តីព្រៀងនឹងជាអង្ការឈ្នះមួយកម្រិតធំរបស់យើងដែលស្រឡាញ់លទ្ធិប្រជាធិបតេយ្យយើងដែលកំពុងតស៊ូសិទ្ធិមនុស្សយើងដែលជារងគ្រោះដោយមានការរំលោភសិទ្ធិមនុស្សមានន័យថាបងប្អូនសឹងតែទាំងអស់នៅក្នុងនគរសុខខ្មែរនឹងហើយបានចឹងច្បាប់នេះដាច់ខាតអត់មានប៉ះពាល់ផលប្រយោជន៍ប្រជាពលរដ្ឋក្រៅពីវិជ្ជមាននៅក្នុងការពារប៉ុន្តែដាក់ទណ្ឌកម្មលើបុគ្គលបានជឹងយើងចង់គូសបញ្ជាក់ច្បាស់ណាស់នេះជាបញ្ជីខ្មៅដែលមាននាមជាក់ស្ដែងហើយអាចមាននាមផ្សេងទៀតពេលចេញជាច្បាប់ហើយយើងអាចស្នើឲ្យប្រធានាធិបតី Joe Biden បញ្ចូលនាមថែមទៀតឥឡូវអ្វីដែលយើងឃើញនឹងគ្រាន់តែព្រៀងទេនាមនៅក្នុងបញ្ជីខ្មៅនេះជាពលរដ្ឋយើងគួរអបអរសាទរបាទអរគុណច្រើនកញ្ញាសេនធារីអរគុណច្រើនលោកដិតសេនធារីដែលបានចូលរួមក្នុងការជជែកគ្នារបស់យើងនៅពេលនេះយើងដល់ទីបញ្ចប់ទៅហើយខ្ញុំបាទសូមគោរពលាលោកទាំងពីរបាទ